ជាការស្រាវជ្រាវគេឲ្យចរិតលក្ខណៈមនុស្សយើងជា4ធំធំណាគេហ្នឹងហ្នឹងអញ្ចឹងអាហ្នឹងបើកាលណាយើងយល់ពីចរិតលក្ខណៈរបស់មនុស្សជា4ធំធំយើងអាចយល់បានអំពីថាអាស្អីដែលហៅថាវាចស្អីដែលហៅថាត្រង់ហ្នឹងគេណាអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតអត់សំដៅទៅលើដែលគេហៅថាវាចវេនិងស្មោះត្រង់ទេបាទចង់សំដៅទៅលើថាចរិតលក្ខណៈដែលខុសៗគ្នាអញ្ចឹងបើសិនជាចរិតលក្ខណៈបែបណាយើងគួរទៅប្រើទៅខាងអីចរិតលក្ខណៈបែបណាគួរទៅប្រើខាងអីអញ្ចឹងនៅក្នុងចរិតលក្ខណៈ4មនុស្សដែលទី1គេហៅថាមនុស្សដែលមានចរិតលក្ខណៈចេញមកបែបគេហៅថាមានធម្មជាតិជាអ្នកដឹកនាំជាមនុស្សដែលលះជាមនុស្សដែលហ៊ានថាបាទជាមនុស្សដែលនិយាយមិនធ្វើអញ្ចឹងគេហ្នឹងខ្ញុំបញ្ជាក់ថានេះគឺអត់សំដៅទៅលើការអប់រំថាអូខ្ពស់កម្រិតណាឬទាបកម្រិតណាទេប៉ុន្តែធម្មជាតិរបស់មនុស្សហ្នឹងមកគឺថាមនុស្សហ្នឹងគឺថាក្លាហានហ៊ានសម្រេចចិត្តហ៊ានពុះពីឧបសគ្គហ្នឹងហ៊ាននិយាយណាអញ្ចឹងក៏ប្រមាថាបើសិនជាយើងឃើញមនុស្សដែលមានលក្ខណៈបែបហ្នឹងមានន័យថាយើងអាចបណ្ដុះមនុស្សហ្នឹងសំដៅទៅលើធ្វើថាថ្ងៃក្រោយឲ្យគាត់ជួយទៅលើកិច្ចការដឹកនាំទៅលើកិច្ចការគ្រប់គ្រងដល់យើងមើលចរិតលក្ខណៈទី2ណាគឺមនុស្សម្នាក់ដែលមនុស្សដែលចេញមកមានលក្ខណៈញញឹមញញែមរស់រាយរាក់ទាក់បាទស្រស់បោះបាទចូលចិត្តស្លៀកពាក់ស្អាតបាតសង្ហាណាគេទោះបីជាគាត់មានលុយឬក៏អត់លុយគ្មាននរណាដឹងថាគាត់អត់ទេព្រោះគាត់ស្លៀកពាក់ត្រឹមត្រូវហើយទឹកមុខស្រស់ស្រាយហើយប្រកែធ្វើឲ្យគេសប្បាយប្រកែលើកទឹកចិត្តអ្នកដទៃហ្នឹងអញ្ចឹងមនុស្សបែបនេះគឺយើងអាចប្រើប្រាស់គាត់សម្រាប់ខាងផ្នែកទីផ្សារផ្នែកទំនាក់ទំនងអតិថិជនអីចឹងពីព្រោះអ្នកដែលមានលក្ខណៈបែបនេះគឺមានន័យថាគាត់អាចជួយរលួយយើងបានច្រើនណាស់ហ្នឹងភាសានៅក្នុងការលក់ដូរថាជាមនុស្សមុខក្រាស់ហ្នឹងហើយមុខក្រាស់ពួកគាត់ដឹងតែពីញញឹមញែមគាត់ដឹងតែពីសបាយគាត់មិនចេះកើតទុកទេបាទហើយបើសិនជាមានកន្លែងណាដែលមិនសបាយចូលគាត់ចូលទៅដល់គឺថាគាត់អាចបង្កឲ្យមានភាពសបាយរីករាយគេហើយអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញថាបើសិនជាចរិតលក្ខណៈបែបហ្នឹងគឺវាទឹកវាត្រូវវាស័ក្តិសមទៅជាមួយនឹងគេហៅថាផ្នែកខាងទីផ្សារបាទផ្នែកខាងការលក់ដូរណាបើសិនជាយើងគ្នាវាមិនសូវបានមាត់បានកវាមិនសូវញញឹមញញែមហើយមុខកញូវរហូតដល់យើងទៅដាក់ទៅខាងដេញផ្នែកទីផ្សារខ្ញុំគិតថាវាអាចដេញពិបាកណាស់បាទវាពិបាកណាស់សម្រាប់គាត់នេះខ្ញុំសូមបញ្ជាក់បន្ថែមតិចទៀតថានេះអត់តាក់ទងរឿងថារូបស្អាតឬមិនស្អាតទេអត់មានតាក់ទងសង្ហាឬមិនសង្ហាយើងតាក់ទងទៅលើភាពស្រស់បោះភាពរស់រាយរាក់ទាក់ភាពញញឹមញញែមរបស់គាត់ណាហ្នឹងអានេះចរិតទី2ចំពោះមនុស្សដែលមានចរិតទី3វិញគឺគេហៅថាអ្នកដែលចេញមកបាទសភាពរៀបសារសុគតសុគមមានពេលខ្លះយើងហៅថាអាចជាសុភាពបុរសណាអូខេបាទហើយសុភាពនារីអីចឹងដែរអញ្ចឹងបានយើងមានពាក្យថាសុភាពមានន័យឲ្យតែយើងឃើញអ្នកដែលមានចរិតលក្ខណៈទី3គេថាគេនៅសុភាពណាកូនគេនៅសុភាពណាគេបាទអញ្ចឹងការពិតមនុស្សដែលសុភាពនេះគាត់ក៏មានការប៉ិនប្រសប់បាទនៅក្នុងការដោះស្រាយបញ្ហាបើសិនជាមានបញ្ហាកើតឡើងហើយគាត់ចិត្តធ្ងន់ចិត្តស្ងប់បាទគាត់មានចរិតនឹងធឹងនឹងល្អអញ្ចឹងកាលណាមនុស្សដែលមានលក្ខណៈបែបនេះជាទូទៅគឺយើងដាក់គាត់ទៅផ្នែកណាដែលវាមិនតម្រូវឲ្យធ្វើទីផ្សារទេហើយវាក៏មិនតម្រូវទៅដឹកនាំដែរគឺថាប៉ុន្តែភាគច្រើនគឺទៅជាអ្នកសម្របសម្រួលអញ្ចឹងទេបានជាយើងរើសមនុស្សមកគឺថាបើមនុស្សដែលមានចរិតទី3នេះយើងដាក់ទៅផ្នែកធនធានមនុស្សបាទណាផ្នែកទៅគេហៅតំណាក់តំណងសាធារណៈអីចឹងទៅណាបាទផ្នែករដ្ឋបាលអីចឹងពីព្រោះគាត់ត្រូវធ្វើការជាមួយនឹងមនុស្សច្រើនហើយគាត់ដែលមានសភាពនឹងធឹងល្អណាបាទពេលខ្លះគេតវ៉ាគេប៉ះតកិច្ចដល់គាត់គាត់អត់ឆេវឆាវគាត់អត់ច្រឡោតហ្នឹងគេហ្នឹងដល់ពេលចរិតទី4យើងអាចថារាប់ថាជាចរិតចុងក្រោយណាបាទចរិតទី4គឺមានន័យថាមនុស្សម៉ត់ចត់ហ្មងបាទល្អិតល្អន់ល្អិតល្អន់មែនតើគឺនិយាយអីបើមិនច្បាស់គឺអត់ព្រមណាបាទព្រោះគាត់ផ្ដោតទៅលើភាពល្អិតល្អន់នឹងខ្លាំងនេះហើយគាត់គឺជាមនុស្សម្នាក់គេហៅថាយកច្បាប់ទម្លាប់ជាមូលដ្ឋានណាគេមនុស្សក្រិតក្រមអត់មានច្បាប់អត់មានទម្លាប់ត្រឹមត្រូវមិនបានទេហើយគាត់ភ័យណាស់ខ្លាចអារឿងអ្វីវាមិនអនុលោមទៅតាមច្បាប់តាមអីហ្នឹងនេះហើយឬក៏ភាសាម្យ៉ាងទៀតគាត់ថាគាត់គេហៅថាមនុស្សដែលវិភាគបាទមនុស្សវិភាគមនុស្សពិចារណាគេហ្នឹងហើយចរិតហ្នឹងក៏ចូលចិត្តស្ងៀមស្ងាត់គេអញ្ចឹង បើសិនជាយើងជួបចរិតអញ្ចឹងដូចខាងខ្ញុំអញ្ចឹងខ្ញុំនៅខាងផលិតកម្មស្រាប់មនុស្សដែលចរិតស្ងៀមស្ងាត់វិភាគមួយមួយអញ្ចឹងយើងដាក់គាត់ទៅខាងផ្នែកឡាបូបាទផ្នែកមន្ទីរពិសោធន៍ណាផ្នែកខាងផលិតកម្មឬក៏មួយខាងទៀតទៅគឺយើងដាក់ទៅផ្នែកខាងគណនេយ្យផ្នែកខាងហិរញ្ញវត្ថុដែលធម្មតាគាត់ទៅអង្គុយមើលលេខគាត់ទៅវិភាគលេខគាត់ទៅវិភាគថ្លៃដើមគាត់ជាអ្នកធ្វើបញ្ជីបិទបញ្ជីរកអីប្រាក់ចំណេញរកអីចឹងណា។